มือเตอเนี่ยต้องออกนี้สบายนะเนาะมือเตอสบายนะเนาะไอ้สำหรับพวกយើងហើយឯងដណ្ដើមមនុស្សដែលយើងស្រឡាញ់ជប់សិនមានរឿងអីយើងនិយាយគ្នាបានណាមានរឿងអីយើងនិយាយគ្នាបានណាចង់ថ្ងៃក្រោយសូមមើលម្ដងទៀតណា